Muntray Mukpi. Say to the Hauta Muntray Mukpi. But Ellen Munnan Chien told the dollar room pine ham, Tray Mukpi Mukbani, Kim Chunky Lip Bump on. Umpi, succumb a peep. Bunk crab, but the milk preacher, no. When I had the mean preacher, room being pumpy a son, a camp post up. Khang phải phải hia, nè. Rồi còn mình đã khát xem xem tiệt nâng, cầm bông thông ấy nâng cứ thả, vì cầm bông ta đầm nào cá chía, bó cả đầy, nè. Ê lấy, xong bài bóng bóng mơ bàn tạch nè, nè. Mơ sạc cam bạp hiếp á, khi em miễn video khác cứ thả, anh ấy cứ chết sạc cam bạp hiếp nè, cá đất bóng phá anh cứ rừng chạm mà chùm nôn nè, nè. Xong mơ sẵn nè. Nè. Wow. Đã mình bằng tục đúng không? Rồi. Tích tập rồi. Tại ếch chai bạc. Mở đi mua tiền mở. Đạch xạ xì, đạch con, tích cho nó bắt đấy. Bà, miền xóa đấy. Bà, hay miền khớ nhố, đất tăng phi mật tố, đất tăng phi à lan, tôi chứ là lan à, sang giống á. Đất cháu đấy, bà, bàn này tha. Lớn đi vì chiên đó là à, trung tri ở đất lan à rêu nè à bà con à rêu được cái hai tha xem nhập ô chơi tranh bị play nắng à nắng dừng khơi nhá rồi lòng máu à lớn đi đo cầm rất đất à lan sang giống hay nào mà to à bà mồi mà to dương lại đất đi chung được đĩa đó đất chọn thì ok dương con cho ba phải chỗ chân hay phải tự chân tham mong ta nè mạch được vào được tục ai bao rồi non chuyện gì đấy thế thơ bản năng nằm bay ơi. Mình đâu là tế nữa. Vì dân là nhớt khá. Bà nhớt khá. Tại dân khơi người ta bà đi mang việc chấp phát âm. Bắt mơ nâng việc thò dây. Lên mẹ nà hiên chỗ ta à. Ta cặp đồ lấy tiền hay. Tại dân có tiền. Tiền nhà rõm rơi mất. Thay ở lớn ní đầm lấy. Đầm lấy chơ. Nó sọ khám ai dân thọc ở ạch. Phê dân. Chơ. Đầm lấy chơ. Mình chơ nâng bánh. Chơ nâng. Nâng nâng bế dân ạ. Chứ nơi phùm phía sáng đó nè. Bà. Tầm lấy việc tiếp ấy. Bà tầm lấy việc tiếp ấy. Tại. Vì chẳng rấy à. Lớn đi tầm lấy chứ nơi trong tực đây Việt Nam là ngực bùa. Được xem dương nơi tại đạc ca phôi bà rõm. Chồng bùa bánh nhà hả. Tầm lấy chứ nơi sọc khám ai việc tiếp. Tại tầm lấy chứ nơi Việt Nam việc bùa. Chẳng hỏi thực ách. ฟื้อเอาตะเก็ดไปเจอพวกเราขมายืนนึกแต่เห็นประตูบ่าวยืนเปลี่ยนประตูมาจานตึกมาจานกูเกยืนยำเย่จังไงบ่าลูกนึกแต่ปะทอยบ่าปะทอยตื้อรู้แต่มาเชื่อคือแต่กรุบหมองเจ้าบ่าเชื่อนึกสกมายอะไรนึกสังกะโยตะเตกบ้านนะกี่ลูกเอาเตียวทลบลูกมากิดมาปอนอะไรจังเต้ลูกจะมาหอยปีหอยแม่นาติงฟังผมนั่งติงกันตานา แต่ตอนนั้นเวียดนามทะเลาะมากินมาปอนปีหอยใบหอยโหลดต่อปีปอนใบปอนอ่ะโอ้เชื่อโหลดไอ้เกมบานพองเนี่ยนั่งดีบ่อยโยนเลยสนับตอนยำใหญ่อะไรนั่งไงจำนวนนั่งยืนก่อนจังเตี้ยอย่ารำเอ้ยสมัติตะกิดถอยจับอารำจำนวนตีวิสงบนองตรงตรีทมนาโมยหายก็ปัตย์อาตัดตะเพียบตีซาเนี่ยวิจำนวนเฉินเป๊กเนี่ย วิอาทเฟอร์ไอบองโอนขมายืนนั่งเฮียนประทอยเฮียนประทอยบ่าเฮียนประทอยบ่ากิจจับบ้านดัดลานเฉาเตอร์ดัดมาโตเฉาเตอร์แต่บ่าจับมันบ้านโอ้ครุบดอยแน่นั่งไงนั่งไงนั่งที่ปัญญาเฮ้ยเรื่องปัญญาเปรย์เชอร์นั้นนะเรื่องปัญหาเปรย์เชอร์นั้นวิ่ง
dương ban khơi thà robot robot mình trai chỉ trán ngày ní dương khơi miền bò đồng miền mối thà mê bị âm sọc nó khai mình đôi cái đi nam mình nhẹ nút nè mê bị âm sọc không khai mình đôi cái đi nè cứ trai ban tà là cá hai chỗ khốn tới bọc lừ rước phải chơi nè à hai dương khơi miên chân bay nhẹ điên chúng chưa chân bay nhẹ à, là nếu cứ cái bay khó nè mơ nhầm mơ thì mơ à chân bay nhẹ năng lời nào chứ nè nè ở Việt Nam hay là mẹ chân nó bay nhẹ thế rồi này ok hay vì nó mê rương tiệt nè vì nó mê rương tiệt nè ត្រូវតែសេចក្តីជូនជាទីគោរពកំពុងកណៈកម្មាធិការជាតិដើម្បីទប់ស្កាត់និងបង្ក្រាបបទល្មើសធនធានធម្មជាតិបន្តចាប់ខ្លួនមន្ត្រីរដ្ឋបាលព្រៃឈើនិងមន្ត្រីបរិស្ថានបីនាក់ទៀតនៅខេត្តមណ្ឌលគិរីពាក់ព័ន្ធទៅនឹងបទល្មើសព្រៃឈើពួកគេទាំងបីនាក់នឹងត្រូវបញ្ជូនទៅកាន់តុលាការនៅរសៀលថ្ងៃទី23ខែកក្កដាឆ្នាំ2019 កំពុងឆ្នាំងក៏ត្រូវតុលាការចេញលិខិតតាមចាប់ខ្លួនផងដែរ Dương ban khơi ca chấp luôn môn trầy khăn ông chúa rạp thạp bị bá à lấy dương ban phẹp mình nhá vì miên bệ âm phong vì miên môn trầy mê prey phong môn trầy cơ xuống bạ đi than phong à, vì miên dôn nó bị nhẹ phong miên chân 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 nó bay nhẹ phong hay tam đắng á bà riết ở nhà mua mà nhẹ bà chăm bà thiên bà riết ở nhà là mỏng khai rật nặng cái rí nó có trơ bán cơ xuống đọt chanh tái tái dương khơi nhờ hạt phó thạc đọt ra miên hướng sẽ nhì nế
ក៏ប៉ុន្តែតាមរបាយការណ៍មួយចំនួនគេថាម្នាក់ហ្នឹងក៏ជាប់ពាក់ព័ន្ធទៅនឹងរឿងបាត់ល្មើសកាងកាងត្រូវកែកាងអុកញ៉ាភ័យឈើដែរតែអាហ្នឹងវាជារឿងអត់មានភស្តុតាងទេតែលើតែដកបាត់ដែរមានអ្នកណាដឹងអត់មន្ត្រីតុលាការដោយអង្គប្រប្រាយរបស់យើងបានធ្លាប់លើកចឹងថាពួកអស់លោកដែលជាមន្ត្រីតុលាការមួយចំនួនហ្នឹងជាពិសេសគឺព្រះរាជាហ្នឹងមក តាមបណ្ដាខេត្តក្រៅកកុកក៏អស់ហ្នឹងគឺថាមានជួយគេហៅថាជួយកាងជួយធានាអីទៅអាណាប្តឹងហ្អែងវាតល់តែឆ្លងដៃអញបើអញមិនចាត់ការហ្អែងអាណាគេទៅចាត់ការហ្អែងបានបងប្អូនយល់អំណាចរបស់ព្រះរាជាអត់ឧទាហរណ៍ថាមានសមត្ថកិច្ចខាងណាមួយចឹងទៅចង់ទៅចាប់ ក្រុមហ៊ុនណាមួយប្តឹងពីក្រុមហ៊ុនណាមួយរស់ស៊ីឈើឬក៏ស៊ីអីខុសច្បាប់ទាំងទៅវាទៅតែទៅប្តឹងតុលាការហើយតែប្តឹងហ្នឹងគឺចូលទៅព្រះរាជាខេត្តហ្នឹងគឺប្រធានព្រះរាជាខេត្តហ្នឹងគឺជាអ្នកទទួលបណ្ដឹងហ្នឹងឯងអញ្ចឹងពេលណាប្រធានព្រះរាជាខេត្តហ្នឹងគាត់ចាត់ការអាហ្នឹងបានវាទៅរួចហើយបើគាត់មិនថាមិនចាត់ការទេមិនបល់មែនដែរទេ តែឥឡូវនឹងឃើញចាត់ការបដាបដាហើយដូច្នេះតាកតងទៅនឹងបញ្ហានេះដើម្បីឈានទៅដល់ណាដើម្បីឈានទៅដល់ប្រធានបទរបស់យើងដែលយើងលើកថាស្អីទៅដែលហៅថាមន្ត្រីមុខពីរអញ្ចឹងក្នុងថ្ងៃនេះខ្ញុំចង់ជម្រាបប្រិយមិត្តឲ្យបានជ្រាបថាលោកនេនិតសវឿន ផ្កាយ4មាស4មេបលិសមកស្រុកខ្មែរនិយាយឲ្យខ្លីពលរដ្ឋខ្មែរយើងដល់តាមជនបទខ្លាចលោកមិនយល់អីនីដំសណីអីនីអក្កអីស្នងការនគរបាលអីអានឹងនាំប្របាក់យល់ឯងមេជាការអីបាក់យល់ហៅថាមេបលិសស្រុកខ្មែរធំជាងគេមកស្រុកខ្មែរនោះគឺឈ្មោះគាត់ហៅថាណេតសវឿនណាបងប្អូនណាចង់ចាំផង គាត់បានចេញសេចក្តីប្រកាសមួយដើម្បីតាមចាប់ខ្លួនក្នុងនោះយើងឃើញគាត់សរសេរថាចាប់ខ្លួនសំរង្ស៊ីនិងថ្ងៃមាននិងមួយទៀតនិងបពុនិងបពុ តាមនីតិច្បាប់តាមកម្លាំងច្បាប់ជាធរមានអញ្ចឹងស្អីទៅដែលហៅថាសំរង្ស៊ីនិងបពុឥឡូវសូមស្ដាប់សូមស្ដាប់ព័ត៌មាននេះឲ្យអស់សិនចាំតិចចាំយើងចូលមកក្នុងតួសាច់រឿងនឹងតែម្ដងថាស្អីទៅដែលហៅថាអ្វីទៅដែលហៅថាមន្ត្រីមុខពីរ នគរបាលជាតិនាយឧត្តមសេនីយ៍សន្តិបណ្ឌិតនេតសវឿននៅថ្ងៃទី 27 ខែកក្កដាឆ្នាំ 2019 បានប្រកាសថាអគ្គស្នងការដ្ឋាននគរបាលជាតិបានទទួលដីកាបង្គាប់ឲ្យចាប់ខ្លួនទណ្ឌិតសំរង្ស៊ីនិងប៉ពួកដែលត្រូវតុលាការសម្រេចផ្តន្ទាទោសឲ្យបច្ចុប្បន្នកំពុងរត់គេចខ្លួនតាមរយៈអ្នកនាំពាក្យអគ្គស្នងការនគរបាលជាតិបានអះអាងថាក្នុងតួនាទីជាភ្នាក់ងារអនុវត្តច្បាប់អគ្គស្នងការដ្ឋាននគរបាលជាតិនឹងចាត់វិធានការតាមគ្រប់រូបភាពនិងគ្រប់មធ្យោបាយស្របតាម ច្បាប់ដើម្បីអនុវត្តឲ្យមានប្រសិទ្ធភាពតាមដីការបស់តុលាការក្នុងការស្វែងរកនិងចាប់ខ្លួនតុនដិតសំរង្ស៊ីនិងប៉ពួកយកមកផ្តន្ទាទោសតាមច្បាប់ជាធរមានសេចក្តីប្រកាសព័ត៌មានរបស់អ្នកនាំពាក្យនៃអគ្គស្នងការដ្ឋាននគរបាលជាតិដែលបានបដិមាន Fresh News ទទួលបាននៅព្រឹកថ្ងៃទី23ខែកក្កដាឆ្នាំ2019បានឲ្យដឹងយ៉ាងដូចនេះថាអ្នកនាំពាក្យរបស់អគ្គស្នងការដ្ឋាននគរបាលជាតិសូមជម្រាបជូនសាធារណជនជាតិនិងអន្តរជាតិឲ្យបានជ្រាបថាអគ្គស្នងការដ្ឋាននគរបាលជាតិ បានទទួលដីកាបង្គាប់ឲ្យចាប់ខ្លួនតុនដិតសំរង្ស៊ីនិងប៉ពួកដែលត្រូវតុលាការសម្រេចផ្តន្ទាទោសឲ្យបច្ចុប្បន្នកំពុងរត់គេចខ្លួនក្នុងតួនាទីជាភ្នាក់ងារអនុវត្តច្បាប់អគ្គស្នងការដ្ឋាននគរបាលជាតិនឹងចាត់វិធានការតាមគ្រប់រូបភាពនិងគ្រប់មធ្យោបាយស្របតាមច្បាប់ដើម្បីអនុវត្តឲ្យមានប្រសិទ្ធភាពដីការបស់តុលាការ
ក្នុងការស្វែងរកនិងចាប់ខ្លួនបណ្ឌិតសាមរង្ស៊ីនិងប៉ពួកយកមកផ្ដន់ទាទោសតាមច្បាប់ជាធរមានបើតាមអគ្គស្នងការដ្ឋាននគរបាលជាតិក្នុងស្មារតីរួមចំណែកពង្រឹងនិងការពារនីតិរដ្ឋព្រមទាំងធានាការរក្សាសន្តិសុខនិងសណ្ដាប់ធ្នាប់សង្គមឲ្យបានល្អប្រសើរអគ្គស្នងការដ្ឋាននគរបាលជាតិសូមអំពាវនាវដល់សាធារណជនជាតិនិងអន្តរជាតិចូលរួមគាំទ្រដល់ការអនុវត្តភារកិច្ចរបស់កងកម្លាំងអនុវត្តច្បាប់និងកុំធ្លាក់ក្នុងឧបាយ
សាធារណជនជាតិនិងអន្តរជាតិនឹងចូលរួមសហការគោរពនិងអនុវត្តឲ្យបានត្រឹមត្រូវតាមច្បាប់នៃព្រះរាជាណាចក្រកម្ពុជា គឺរឿងបញ្ហាមន្ត្រីមុខ 2 បាទឬក៏ហៅម្យ៉ាងទៀតថាមន្ត្រីខ្លួន 1 តែជាន់ ទុក 2 ហើយបើចង់ដឹងថា នយោបាយមន្ត្រីមុខ2នឹងយ៉ាងណានោះសូមបងប្អូនរងចាំការអធិប្បាយរបស់អង្គពុទ្ធយើងជាបន្តបន្ទាប់ណាបាទមើលមានបងប្អូនណាអាចយល់បានពាក្យថាមន្ត្រីមុខ2នឹងដែរទេ บ่ยลอันนั้นแต่จังเตยจะไอ้เตยจะกุลเลอร์ลังใช้ออลิงใช่มือมีนกมหออ้ายอ่ะปออ้ายใช่ไหม สมโตสเรปอติบาดจัดใส่ที่มันยังลูกใดเตอร์พลับเสียบตะกะเลอร์ยังเป็นลางดอกธนาดีมองมันเดือดเตอร์หายอันนี้มันดอกนี้ตัวชกุดไอเวียมันตั้ง ลูกได้จะเจ็ดเหมือนยังจะไปเตยจังเลยยังมันยลแช่บาดนะปอนี่อัดเตยแช่เป็ดหมกหยองมะอันนี้ใครแช่ให้ดอกดีเกินมือ บ่าดอกปนังนั่นได้แช่ទៀតยังบ่ได้ปลื้ยังปนังบ่ดำกาดខ្ញុំអាយ៉ាឡើងខ្មៅវិញហ្នឹងអូខេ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 អានេះມັນปลื้ปิดบ่គេតែវាเรียงงึดเปิ้ลខ្ញុំสเรវាឡើងវិញ นี่มันตรือธรรมจิตบอกเกอเต้ไม่ละปึ๊ดใดยังจะจัดจะใส่กี่ตัวจัดอะไรคอมมันจัดมังแล้วจะไปเติมสเล็กแกงยังตัวเออละปึ๊ดหน้าตาสวรรค์นี่บ่ไอ้ยมเสาจะนับเจ๊ก็จะจะละปึ๊ดใดไปโอเคบาดโอเค ลูกสิลิมทาสะอาดเฮาบ่าปานดังบ้านนะบ่าโอเคอืมอ๋อเนี่ยทางอเมริกามิชิแกนบ่าขอบคุณบ่าโอเคឥឡូវចេះណាមុននឹងយើងឈានចូលដល់ប្រធានបទរបស់យើងយើងមានព
ព័ត៌មានមួយពីខេត្តបាត់ដំបងព័ត៌មាននឹងវាមិនធំដុំអីទេក៏ប៉ុន្តែយើងក៏សូមសរសើរមន្ត្រីនគរបាលខេត្តបាត់ដំបងដែលរុករះណាបកស្រាយបំភ្លឺការចូលចិត្តនិយមក្មេងៗក្មួយៗដែលនិយមលេង Facebook ចូលចិត្តអីញ៉ែបំពុលព័ត៌មានណាបាទតែនេះវាបំពុលបែបនេះវាមិនល្អគឺដោយសារតែឃើញជនបរទេស២នាក់ដែលជាទេសចរ៣នាក់នឹងកូនតូចណាមានប្តីមានប្រពន្ធហើយនឹងមានកូនតូចម្នាក់ទៀតបាទតាមការពិតជនបរទេសនោះគាត់មិនមែនសុំទានទេ អាខ្មែរយើងហៅសុំទានក៏បានដែរពីព្រោះគាត់ប្តីអ្នកលេងភ្លេងលេងអាកតអេអងហើយប្រពន្ធគាត់ចេះគូររូបអញ្ចឹងទាំងពីរអ្នកហ្នឹងគាត់សម្ដែងសិល្បៈរបស់គាត់ជំនាញរបស់គាត់នៅទីផ្សារបាត់ដំបងហ្នឹងដល់អញ្ចឹងទៅមួយៗហ្នឹងគាត់ទៅថតរូបបានហើយគាត់យកមកផុសថាជន់បរទេសហ្នឹងបានត្រូវ ចោលស្រុកខ្មែរឆក់យកកបោកយកឯកសារយកលុយកាក់អស់ទៅទើបធ្វើឲ្យជនបរទេសនោះធ្លាក់ខ្លួនទៅជាអ្នកដើរសុំទានអីចឹងទៅដូច្ចឹងធ្វើឲ្យយើងអ្នកអាស្រ័យព័ត៌មាននេះវាត្រូវវង្វេងណាក្មួយណាឈប់ទៅណាកុំធ្វើអញ្ចឹងអត់កើតទេអាងតែខ្លួនមានពេកអាងតែខ្លួនមានអាខោនអាងតែខ្លួនមានវេបសាយ ហើយដល់អញ្ចឹងតើអាតគ្នានឹងវាលឿនណាស់បាទសម័យឥឡូវនេះសម័យលឿនមែនតើបាទឥឡូវកែដល់ការពិតឥឡូវសូមស្ដាប់ណាយើងចង់ដឹងការពិតវិញអាការពិតនឹងវាស្អីគេណានេះការពិតវិញចេះវិញនេះទេកងតឹងជុំបរទេសនៅលោកជើងមកគុកសណាក់កិច្ចឬបដាសំសាមនៅក្នុងរាជាណាចក្រកម្ពុជានឹងមានការលើកឡើងថាគាត់នឹងត្រូវបាន មានករណីចោលឆក់យកទ្រព្យសម្បត្តិបំផុតមានឯកសារមានលុយកាក់អញ្ចឹងគាត់អត់មានលទ្ធភាពដោះស្រាយការហូបចុកហើយគាត់ដើរសុំទានគេនោះអញ្ចឹងទៅនៅពេលនេះតាមបទបញ្ជារបស់ឯកឧត្តមរដ្ឋមន្ត្រីទូតសុខុនក្នុងការនេះក្នុងកម្មវិធីរបស់បាទខេត្តដំបងលោកតម្រូវឲ្យជំនាញ ពិសេសគឺកម្លាំងនគរបាលនៃក្នុងការដ្ឋានគបាលរបស់ធ្វើការស្រាវជ្រាវដើម្បីជួបគាត់ហើយនាំមកធ្វើការសាកសួរនៅបញ្ហាដែលបានលើកឡើងក្នុងបណ្ដាញសង្គមហើយក្នុងគណៈនេះគឺយើងបានធ្វើការសាកសួរហើយដែលលទ្ធផលនេះខ្ញុំបាទសូមអញ្ជើញលោកក្នុងការរួមហើយមានច័ន្ទលោកធ្វើការបំពេញជុំវិញបញ្ហានេះបាទសូមអញ្ជើញបាទសូមអរគុណសូមអរគុណជូនទស្សនិកជនដែលបានជួយថា តាមពលវិសង្គមដែលបានផ្សព្វផ្សាយថាជនបរទេសបីនាក់ជាមួយនឹងកងទ័ពនេះបានសំឡុយជាពលរដ្ឋនៅក្នុងខេត្តបាត់ដំបងនោះឬគាត់បានអង្គការគាត់មានបានប្រាប់ថាគាត់បានបាត់សម្ភារៈឬក៏បាត់កាបូបអីទេគឺគាត់បានធ្វើទេសចរពីប្រទេសគាត់រយៈពេលជាមួយឆ្នាំមកហើយដែលឆ្លងកាត់ប្រទេសថៃប្រទេសភូមាប្រទេសម៉ាឡេស៊ីប្រទេសវៀតណាម ហើយថ្មីថ្មីនេះគឺគាត់បានធ្វើដំណើរពីប្រទេសវៀតណាមមកទិញម៉ូតូពីប្រទេសវៀតណាមមកនឹងគ្រឿងជិះឆ្លងកាត់ចូលប្រទេសកម្ពុជាយើងហើយពេលមកដល់បាត់ដំបងនេះគឺរយៈពេលបានប្រាំថ្ងៃហើយថ្ងៃនេះគឺគាត់ត្រូវត្រឡប់ទៅប្រទេសថៃវិញហើយគាត់មានឯកសារត្រឹមត្រូវគឺមានការបាត់បង់ទេហើយមានខិតឆ្លងដែនហើយនឹងវីសាចូលប្រទេសគាត់មានការបោះត្រាចូលត្រឹមត្រូវដែរ ដូច្នេះសូមបងប្អូនទាំងអស់គ្នាបានជ្រាបថានេះគឺជាការបំផន់ការពារណតិក្នុងការចំពោះពិបាលនៅក្នុងសង្គមអញ្ចឹងគាត់បានបញ្ជាក់ថាគាត់គឺពុំបាននិយាយថាគាត់បានបាត់បង់សម្ភារៈទេដោយសារបងប្អូនបានថតរូបយកទៅផ្សព្វផ្សាយបន្តនោះថាគាត់បាត់បង់អញ្ចឹងជាក់ស្ដែងគឺគាត់បាត់បង់អីទេ Let me say something that you lost the people. Actually, you lost the passport and the balance. Tell the people in the Facebook that you have not. We are not lost our passport.
or money. When we came in Cambodia, we lost some of my works. I'm an artist, and my phone. And we just play music because this our lifestyle. And in another country, we play music like this, and the money I keep for food and for sleep. Thank you. Thank you for your help. We love travel, and people stay in city, work, and no team travel. And last time, and we, and one moment we start travel, and we play music, what we can travel. Thank you, what people help me. After you get advice from the police, yeah. Mm-hmm. You know, you say? Yes, now we know that we can't play music like this in Cambodia because we, you know, have advice from government. Yeah. And now we don't play music. Yeah. Yes. We will go to Thailand today. Thank you. Thank you very much. Chúng bạn đây tha có quân một quạt nó cứ quạt chết khang trung lưu và bây giờ đây một quạt nó cứ quạt miền trung ní kháng lên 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 và chẳng nơi ti cái lại nào để quạt chơi từ đó quạt ai miền là cấp tiếp công ca cù rú hay quạt ai lộ rú nứng tầm bấy bán ra cầm ráy tầm ra quật công thì một phi một quạt trong về được các thứ được ra nên hay mình giang tiếp ครู3 บ่គាត់ก็គាត់เจ๊ะเล่นเพลงบ่าบ่าเพลงนี้គាត់อาจเล่นเพลงแต่គាត់บ้านตระกําไรในการផ្ដល់ឲ្យពីសពរបស់ជនគាត់อาจបានប្រាក់ហ្នឹងដើម្បីប្រាក់ប្រាក់ក្នុងការធ្វើដំណើររបស់គាត់បាទដូច្នេះសរុបទៅគឺករណីដែលលើកឡើងក្នុងបណ្ដាញសង្គមថាគាត់នេះត្រូវបានជន់ល្មើសលួចឬក៏ឆក់យកទ្រព្យសម្បត្តិរបស់គាត់នៅក្នុងពាណិជ្ជកម្មចាក់កម្ពុជារបស់យើងហ្នឹងគឺពុំមានទេបាទ នេះគឺជាការដឹងឡើងនៅក្នុងបណ្ដាញសង្គមដែលជាបញ្ហាមួយធ្វើឲ្យមានការខ្វាន់ច្រឡំហើយទម្លាក់កំហុសទៅដល់អាជ្ញាធរមានសមត្ថកិច្ចបាទអញ្ចឹងយើងខ្ញុំសូមធ្វើការបកស្រាយជូនប៉ានេះបាទសូមសាធារណជនលោកមេត្តាជ្រាបហើយក៏មកមានការខ្វាន់ច្រឡំបាទសូមអរគុណ Yeah.
សូមអរគុណបាទទិដ្ឋភាពបាទទិដ្ឋភាពបែបនេះបានបញ្ជាក់នៅបង្ហាញឲ្យឃើញថាគាត់មានភាពសบายរីករាយនៅក្នុងចិត្តទោះបីថាគាត់បានធ្វើដំណើរមកតាំងពីប្រទេសរុស្ស៊ីបាទពីប្រទេសរុស្ស៊ីមកដល់ចានប្រទេសហើយចូលដល់ប្រទេសជាតិកម្ពុជានេះគាត់សบายរីករាយនឹងការធ្វើដំណើរទេសចររបស់គាត់នេះបាទអញ្ចឹងសូមឲ្យសាធារណជនលោកបានជ្រាបថាសកម្មភាពដែលគាត់បានបង្ហាញនេះគឺបានបញ្ជាក់ថាគាត់អត់មានក្តីបារម្ភទុកព្រួយរឿងសន្តិសុខអីសម្រាប់គាត់ទេគឺគាត់សบายរីករាយសូមអរគុណបាទនេះគឺជាការបកស្រាយបំភ្លឺរបស់សមត្ថកិច្ចប៉ូលីសខេត្តបាត់ដំបងតាំងនាមចំនួនមុខឲ្យវេទិកាអង្គប្រប្រាច់របស់យើងចាំងមូលសូមថ្លែងអំណរគុណនិងកោតសរសើរដល់បងប្អូនកូនក្មួយដែលជាសមត្ថកិច្ចប៉ូលីសណានៅខេត្តបាត់ដំបងណែធ្វើបែបនេះល្អបងប្អូនយល់ថាល្អដែរទេហើយវាគឺជាគំរូមួយណាវាជាគំរូមួយសម្រាប់គ្រប់ខេត្តក្រុងទាំងឡាយទៀតរាជធានីភ្នំពេញក៏ចាំដែរក៏បីតែប្រតិកម្មឲ្យបានរហ័សទាត់ចិត្តនេះបើសិនជាកុំមានខាងប៉ូលីសបាត់ដំបងលោកបានធ្វើការបកស្រាយបំភ្លឺដើម្បីស្វែងរកការពិតទេអាសង្គម Facebook ហ្នឹងវាធ្វើឲ្យពលត្រង់ថាពួកអាដែងខ្មែរប្រឆាំងនៅឯក្រៅប្រទេសពេលដែលវាឃើញទស្សនភាពគេបង្ហោះបែបនេះវាយកទៅស្រែកបន្តថានឹងហើយរបបហ៊ុនសែនឥតមានសវត្ថភាពណាឥតមានអីដែលសម្ដាប់ធ្នាប់អ្វីសម្រាប់ការពារដល់ភ្ញៀវទេសចរអន្តរជាតិដែលមកលេងនៅស្រុកយើងទេណាឃើញទេវាអាចគេទាញទម្លាក់ទៅរកនយោបាយដើម្បីឲ្យបងប្អូនខ្មែរយើងនឹងមានការភ័ន្តច្រឡំថាទេសចរជនជាតិរុស្ស៊ីនេះបានត្រូវចោលខ្មែរយើងលួចឆក់វាអញ្ចឹងត្រូវថាអាវាមិនអត់ទេឥឡូវនេះមករយៈនេះរៀងស្ងាត់ហើយណាអង្គពុកប្រាយរបស់យើងបានសំណូមពរលើកដៃអង្វរដល់លោកចៅទាំងឡាយសុំកុំទៅលួចឆក់ប្លន់ជនបរទេសឲ្យសោះទោះជាជនបរទេសស្បែកសស្បែកលឿងស្បែកខ្មៅមកពីណាក៏ដោយណាកុំណាបងប្អូនណាបើខ្វះខាតអីអាមិច្ចអាម៉ាបាទយើងចាត់ចែងយើងចាត់ការថាត្រឹមតែខ្មែរគ្នាយើងក្នុងស្រុកហ្នឹងទៅបានហើយវាកុំឲ្យខូចពូជខូចពូជសាសរបស់ខ្លួនណាបាទអញ្ចឹងបានថាហ្នឹងមួយនឹងទី2យើងក៏ស្នើសុំសំណូមពរដល់ក្មួយក្មួយទាំងឡាយដែលមាន account Facebook ហើយក៏ចេះតែបង្ហោះផ្ដេសផ្ដាសពេលដែលយើងមិនទាន់បានព័ត៌មានគ្រប់ជ្រុងជ្រោយផងហើយយើងអត់ចេះភាសារុស្ស៊ីនឹងសួរគេផងដល់ឃើញគេលេងភ្លេងណាឃើញគេគូរូបសំលុយសំកាក់ដើម្បីបានកម្រៃធ្វើដំណើរវាទៅជាគិតថាគេនឹងរងគ្រោះព្រោះចោលលួចចោលប្លន់អីអញ្ចឹងទៅ1 2 3អូខេអញ្ចឹងយើងក៏សូមចូលរួមចំណែកយកការបកស្រាយបំភ្លឺនេះយកមកដាក់ជូននៅក្នុងអង្គប្រុសប្រាយរបស់យើងហើយផេកទាំងឡាយណាផេកទាំងឡាយម្ចាស់ website ទាំងឡាយដែលបានចុះផ្សាយរួចទៅហើយសូមលុបចេញជាបន្ទាន់ដែលចុះផ្សាយខុសសូមលុបចោលពីទំព័រ website របស់ខ្លួនទៅលុបចោលពី account របស់ខ្លួនទៅលុបចោលពី Facebook របស់ខ្លួនទៅសុំប៉ុណ្ណឹងបានអត់ឯកភាពចំពោះការសុំរបស់អង្គពុកប្រាជ្ញយើងដែរទេប្រិបត្តិបើឯកភាពសុំអូខេម្នាក់មួយឥឡូវនេះយើងមានរឿងមួយទៀតណារឿងនេះក៏ជា
ព័ត៌មានមួយដើម្បីបន្សាបនៅព័ត៌មានបំពុលរបស់ពួកខ្មែរប្រឆាំងនៅឯក្រៅស្រុកដែរបងប្អូនអាចឃើញអាចឮអាចប្រទះនៅការចុះផ្សាយយ៉ាងកកឹកកកេងណាចេញពី Facebook របស់ខ្មែរប្រឆាំងជាពិសេសមកពីប្រភពខ្មែរនៅបរទេសគេបំពល់ថាសុខភាពរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺកំពុងតែដុនដាបអ្នកខ្លះថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺកំពុងតែបតោកសរោមដាក់អុកស៊ីហ្សែននៅមន្ទីរពេទ្យសិង្ហបុរីឯណោះឃើញទេអ្នកខ្លះគេស្រែកថាដោយសារតែសុខភាពធ្ងន់ធ្ងររបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទើបធ្វើឲ្យមានការអខានប្រជុំគណៈរដ្ឋមន្ត្រីកាលពីថ្ងៃសុក្រម្សិលមិញបងប្អូនមានបានឃើញព័ត៌មានបែបនេះដែរទេបើបានឃើញគ្រាន់តែខមមិនថាអូខេខ្ញុំក៏បានឃើញដែរព្រោះខ្ញុំអ្នកលេង Facebook ដែររឿងអីខ្ញុំអស់មិនឃើញបាទក៏ប៉ុន្តែយើងបានឃើញសម្ដេចនាយកលោកបានទទួលភ្ញៀវបរទេសណានៅវិមានសន្តិភាពកាលពីថ្ងៃម្សិលមិញជំនួសឲ្យដែលគេហៅថាអវត្តមានលុបចោលការប្រជុំគណៈរដ្ឋមន្ត្រីថ្ងៃសុក្រណាម្សិលមិញក៏ថ្ងៃសុក្រហើយការប្រជុំគណៈរដ្ឋមន្ត្រីក៏ត្រូវថ្ងៃសុក្រក៏ប៉ុន្តែយើងបែរជាឃើញសម្ដេចនាយកលោកជួបជាមួយនឹងភ្ញៀវបរទេសហើយយើងឃើញសុខភាពគាត់លោកមិនសូវធម្មតាបាទនឹងមួយទៅហើយមួយទៀតយើងឃើញក្នុងទំព័រ Facebook របស់លោកលោកបានឆ្លៀតជូនដំណើរចៅរបស់លោកចៅស្រីរបស់លោកចេញទៅរៀននៅបរទេសលោកទៅជាលក្ខណៈឯកជនផ្ទាល់ខ្លួនរបស់លោកនៅពោចតុងទៅទៀតដូច្នេះកសមរង្គអាចឲ្យប្រជាពលរដ្ឋខ្មែរយើងហ្នឹងគឺត្រូវតែមានភាពកក់ក្ដៅថាសម្ដេចនាយកលោកអត់មានជំងឺអ្វីទេមិនដូចការបំពល់របស់ពួកខ្មែរប្រឆាំងនៅឯក្រៅស្រុកឡើយអូខេឥឡូវសូមទស្សនាណានេះទស្សនាដែលនេះคลิปវីដេអូណាដែលលោកជួបនៅព្រឹកថ្ងៃសុក្រ10រោចខែអាសាឍឆ្នាំគោលឯកសារពុទ្ធសករាជ2563ត្រូវនៅថ្ងៃទី26ខែកក្កដាឆ្នាំ2019នេះសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអញ្ជើញជួបពិភាក្សាការងារជាមួយលោកជីបឺតហុងបូប្រធានអង្គការ IFED លោកជីបឺតហុងបូបានគោរពសម្ដែងនូវការអរគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះសម្ដេចតេជោនាយករដ្ឋមន្ត្រីដែលបានផ្ដល់ឱកាសឲ្យគណៈប្រតិភូរបស់លោកបានជួបសម្ដែងការគោរពនឹងដើម្បីស្វែងយល់អំពីស្ថានភាពនៃវិស័យកសិកម្មនៅក្នុងប្រទេសកម្ពុជាផងដែរលោកជីបឺតបានធ្លាប់មកកាន់ប្រទេសកម្ពុជាកាលពីប្រមាណឆ្នាំមុនប៉ុន្តែពេលនេះគឺលោកបានឃើញកម្ពុជាមានការរីកចម្រើនខុសប្លែកយ៉ាងខ្លាំងដែលធ្វើឲ្យលោកមានការចាប់អារម្មណ៍និងគោរពលើវីរភាពដឹកនាំរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីជាទីបំផុតនៅក្នុងឱកាសនោះផងដែរលោកជីបឺតក៏បានគោរពស្នើសុំសម្ដេចតេជោដើម្បីស្វែងយល់អំពីស្ថានភាពនៃវិស័យកសិកម្មនៅក្នុងប្រទេសកម្ពុជាពីព្រោះថ្ងៃស្អែកនេះលោកនឹងអញ្ជើញទៅកាន់ខេត្តកណ្ដាលដើម្បីពិនិត្យមើលស្ថានភាពនៃវិស័យកសិកម្មនៅទីនោះជាការឆ្លើយតបសម្ដេចតេជោនាយករដ្ឋមន្ត្រីបានមានប្រសាសន៍ថាអង្គការ IFED គឺជាដៃគូដ៏ល្អដែលធ្លាប់បានសហការជាមួយនឹងកម្ពុជាជាពិសេសលើវិស័យកសិកម្មជារៀងរហូតមកសម្ដេចតេជោបានជម្រាបជូនអំពីកង្វល់និងក្តីព្រួយបារម្ភជ្រុងទីលើវិស័យកសិកម្មទី1តាក់ទងទៅនឹងផលិតកម្មនិងទី2គឺបរិមាណនៃការនាំចេញគឺសំដៅទៅលើទីផ្សារតែម្ដងចំពោះគម្រោងនៃការនាំចេញអង្គរកន្លងទៅនេះចំនួន1លានតោនក៏ប៉ុន្តែធ្វើមិនបានជោគជ័យទេគឺជោគជ័យបានតែ 50% តែប៉ុណ្ណោះជាការពិតណាស់ចំពោះការផលិតស្រូវគឺមានការកើនឡើងតាមគោលដៅមែនក៏ប៉ុន្តែការនាំចេញមិនទាន់បានទទួលជោគជ័យដល់ឡើយទេ
Knong nei ni ka ta dae mon chok chei mul haet mo pi ti muay banda mo pi prate no knong nombon asean keu mien phlat srau angko dambei nom chei doi khnie ning ti 2 ka phlat robos kamboechea jeung keu no mien tamlai khpuh do lai tamtom ni samdai dae chou yo mantrai ko ban snao som oy angka ai fet chuay prat meul ning chai romleik neu bot pisaot dae mien ning srau chrieu dambei chuay do kamboechea jeung ការប្រមូលរំដតេទៀតរួមមានការកើនឡើងរបស់ប្រជាជនយើងដែលតម្រូវការលើទំហំផ្ទៃដីសម្រាប់ធ្វើកសិកម្មកាន់តែច្រើនឡើងក្នុងន័យនេះសម្ដេចតេជោរាជមន្ត្រីក៏បានជម្រាបជូនដល់គណៈប្រតិភូថាកម្ពុជាកំពុងតែធ្វើយ៉ាងណាឲ្យប្រជាកសិករយើងធ្វើការដាំដុះទៅលើទីតាំងដដែលឲ្យសមស្របនិងដំណើរកសិកម្មនីមួយៗដែលអាចទទួលបានផលច្រើននិងជំរុញការអនុវត្តប្រព័ន្ធវារកម្មដែលនោះទីសោគឺជំរុញការដាំដុះអង្គបានទទួលផលច្រើនលើផ្ទៃដីដែលមានស្រាប់ដោយពុំចាំបាច់ធ្វើការពង្រីកផ្ទៃដីឡើយសម្រាប់លើជូនយុវត្រីក៏បានជម្រាបជូនគណៈប្រតិភូផងដែរអំពីក្តីកង្វល់របស់កម្ពុជាលើបញ្ហាបម្រែបម្រួលអាកាសធាតុដែលតម្រូវឲ្យមានការសិក្សាស្រាវជ្រាវដើម្បីធ្វើយ៉ាងណាឲ្យមានពូជដែលអាចបន្សំទៅនឹងការបម្រែបម្រួលអាកាសធាតុបាននោះព្រោះតំបន់មួយចំនួននៅក្នុងប្រទេសកម្ពុជាមានកម្ដៅជាង42អង្សាដែលនឹងអាចបំផ្លាញដំណាំស្រូវបានជាមួយគ្នានោះផងដែរពាក់ព័ន្ធទៅនឹងកំណើនសេដ្ឋកិច្ចរបស់កម្ពុជាយើងសម្រាប់ដែនជួររដ្ឋមន្ត្រីក៏បានជម្រាបជូនគណៈប្រតិភូបងថាកាលពីឆ្នាំ1985គឺកម្ពុជាបានដាក់ចេញនៅអាទិភាពសំខាន់4ទី1គឺទឹកទី2ផ្លូវទី3ភ្លើងនិងទី4ធនធានមនុស្សក៏ប៉ុន្តែពេលនេះអាទិភាពគឺបដូរទៅជាមនុស្សផ្លូវភ្លើងនិងទឹកវិញការប្រែប្រួលនេះទៀតសោតគឺបន្តពីមានការវិវត្តជាច្រើនកន្លងមកជាពិសេសការតភ្ជាប់ពីតំបន់មួយទៅតំបន់មួយនៃតំបន់ជនបទកម្ពុជាដែលធ្វើឲ្យកម្ពុជាយើងអាចទ្រទ្រង់នៃកំណើនសេដ្ឋកិច្ចប្រមាណជា 7% ក្នុងរយៈពេល20ឆ្នាំកន្លងមកនេះដែលបានបែងចែកផលសេដ្ឋកិច្ចទៅដល់ជនបទគ្រប់ទីកន្លែងទាំងអស់ស្មើស្មើគ្នាអូខេឥឡូវនេះបងប្អូនសិតតែបានជ្រាបហើយថាសម្ដេចនាយកលោកមានសុខភាពរឹងមាំទទួលស្គាល់ថាអញ្ចឹងហើយណាគ្រប់គ្នាណាប្រជាពលរដ្ឋហើយបងប្អូនខ្មែរយើងដែលនៅអាមេរិកនៅបារាំងនៅអូស្ត្រាលីអីណាដែលចេះតែស្ដាប់អដែងពួកអដែងនៅក្រៅស្រុកហ្នឹងប្រេះប្រាសណាសុំមេត្តាអស់មន្ទិលសង្ស័យត្រឹមនេះអង្គប្រកប្រាយរបស់យើងនឹងក៏បានជម្រាបជូនព្រោះយើងចូលចិត្តនិយាយអ្វីដែលជារឿងពិតពិតអូខេឥឡូវនេះយើង